រដ្ឋាភិបាលថៃបានកាត់បន្ថយការព្យាករណ៍ពីកំណើនផលិតផលក្នុងស្រុកសរុប GDP នៅឆ្នាំ2023មកនៅត្រឹម2.5% 5%ទៅ3%ដែលពីមុននៅចន្លោះពី2.7% 7%ទៅ3.7% 7%ដោយលើកឡើងពីការនាំចេញទុនខ្សោយក្រុមប្រឹក្សាអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិ NESDC បាននិយាយថាសេដ្ឋកិច្ចប្រទេសធំទី2របស់អាស៊ីអាគ្នេយ៍មួយនេះបានកើនឡើង 1.8% នៅក្នុងរយៈពេលពីខែមេសាដល់ខែមិថុនាបើធៀបទៅនឹងឆ្នាំមុនពលគឺទៀបជាងការព្យាករណ៍ 3.1% ដែលត្រូវបានរំពឹងទុកដោយអ្នកសេដ្ឋកិច្ចនៅក្នុងការស្ទង់មតិរបស់កាសែត Reuters ក្រុមប្រឹក្សាអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិ NESDC បានរក្សាការព្យាករណ៍នៃការមកដល់របស់ភ្ញៀវទេសចរបរទេសចំនួន28លាននាក់នៅក្នុងឆ្នាំ2023នេះក្រុមប្រឹក្សា NESDC ក៏បានព្យាករណ៍ដែរថាការនាំចេញនឹងធ្លាក់ចុះ 1.8% នៅក្នុងឆ្នាំ2023ការនាំចេញដែលជាកត្តាជំរុញដ៏សំខាន់ដល់កំណើនសេដ្ឋកិច្ចប្រទេសថៃបានថមថយចាប់តាំងពីខែតុលាឆ្នាំ2022ដោយសារតែតម្រូវការពិភពលោកទុនខ្សោយជាពិសេសការធ្លាក់ចុះតម្រូវការនៅចិនដែលជាដៃគូពាណិជ្ជកម្មដ៏សំខាន់របស់ថៃ